សូមស្វាគមន៍ចំពោះកម្មការមេរៀនបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាតងជាមួយនឹងការដាក់ effect ទៅលើ video clip អញ្ចឹងនៅក្នុង project របស់យើងនេះគឺមាន clip 3 clip ទី1 clip ទី2 clip ទី3ហើយខ្ញុំបានធ្វើការដាក់ដំណរភ្ជាប់ការពីមេរៀនមុនអញ្ចឹងសម្រាប់មេរៀននេះគឺយើងផ្ដោតសំខាន់ទៅលើការដាក់ effect ការដាក់ effect គឺការធ្វើឲ្យវីដេអូរបស់យើងកាន់តែមានភាពតាក់ទាញបន្ថែមទៀតអញ្ចឹងយើងចូលទៅ effect click ទៅលើ effect មកហើយ effect ក្នុងការដាក់របស់វាគឺមាន2យើងអាចទាញដាក់នៅពីលើ clip ដែលយើងចង់ធ្វើការ apply effect នឹងក៏បានឬក៏យើងទាញវាតម្លាក់ចូលនៅក្នុង clip video តែម្ដងអញ្ចឹងទី1នោះគឺយើងធ្វើការទាញដាក់នៅលើ video ហ្នឹងអញ្ចឹងយើង click ទៅលើ effect រួចហើយចឹងយើងមើលវាមាន video effect យើង click ទៅលើ video effect ក៏បានឬក៏យើងចូលទៅកន្លែង recommend នេះក៏បានអញ្ចឹងកន្លែង recommend នេះគឺជា effect មួយដែលគេនិយមប្រើឥឡូវឧទាហរណ៍ថាខ្ញុំចង់យក effect នេះមួយនេះជារូបភ្លើងដែលដាក់ទៅលើ video អញ្ចឹងគឺយើង click ទាញវាមកទាញវាដាក់ពីលើមកហើយយើងធ្វើការសារ៉េទីតាំងដែលយើងចង់ធ្វើការដាក់នឹងយើងចង់ដាក់នៅកន្លែងណាមួយឧទាហរណ៍កន្លែងនេះឬក៏យើងចង់បានរយៈខ្លីឬក៏វែងគឺយើងទាញពលាវាឲ្យវែងឬក៏ទាញព្រមចូលក្នុងរបៀបនេះហើយយើងចាប់ផ្ដើម play វាអញ្ចឹងយើង click ទៅលើប៊ូតុង play មកឃើញគេវាមាន effect នៅព័ទ្ធជុំវិញទៅលើ video clip ហ្នឹងហើយក្នុងការ edit វាយើងគ្រាន់តែ click select លើវាមកហើយយើងចូលទៅកន្លែង effect នេះអញ្ចឹងបើសិនបើយើង click ប៊ូតុងនេះត្រឡប់អញ្ចឹងមានន័យថាយើងបិទវាហើយយើងអាចធ្វើការសារ៉េដូចជា frame size ហ្នឹងគឺជាទំហំភ្លើងនឹងយើងចង់ឲ្យវាធំឬក៏ចង់ឲ្យវាតូចទេគឺយើងសារ៉េទាញវាមកហើយសម្រាប់អានេះគឺយើង reset មកកន្លែងដើមវាមកទំហំដើមវាវិញហើយនេះគឺ speed នេះគឺជាល្បឿនភ្លើងឆេះនឹងយើងចង់ឲ្យវាលឿនឆេះខ្លាំងឬក៏ឆេះមើលទៅវាតិចគឺយើងសារ៉េទៅលើ speed ហ្នឹងហើយយើងអាចបញ្ចូលតម្លៃលេខកន្លែងនេះក៏បានឬក៏ click ទាញវាចេះក៏បានសម្រាប់សញ្ញាព្រួយនេះគឺប្រើដើម្បីធ្វើការ reset មកទំហំដើមវិញហើយមួយទៀតតកតងជាមួយនឹង frame time នេះគឺយើងសារ៉េទៅលើពណ៌របស់ភ្លើងអានេះគឺចង់និយាយថាប្រភេទទី1អញ្ចឹងយើងទាញវាមកប្រភេទទី2អញ្ចឹងវាពណ៌នេះវាពណ៌ដូចជាពណ៌ green ឬក៏ពណ៌ផ្កាឈូកពណ៌បៃតងអីជាដើមហើយនៅពេលដែលយើងសារ៉េរួចហើយយើងចាំមើលលទ្ធផលរបស់យើងអញ្ចឹងយើងគ្រាន់តែ click play មកគឺវានឹង effect ទៅលើ video នឹងតែម្ដងហើយបើសិនបើយើងចង់ធ្វើការលុបទេគឺយើងគ្រាន់តែ click select លើវាហើយចុចទៅលើ delete key ក្នុងការលុបវាក៏បានករណីមួយទៀតខ្ញុំមើលeffect ផ្សេងទៀតអូខេលុច effect អញ្ចឹងខ្ញុំចង់ធ្វើការ apply ទៅលើ clip video នេះទាំងមូលអញ្ចឹងខ្ញុំគ្រាន់តែ click ទាញមកតម្លាក់ចូលក្នុង video តែម្ដងហើយខ្ញុំធ្វើការបិទសំឡេងសិនព្រោះវាមានសំឡេងហើយបន្តមកទៀតគឺយើងចាប់ផ្ដើមធ្វើការ play វាឥឡូវខ្ញុំ play វាមកឃើញអត់អានេះគឺជា effect ហ្នឹងហើយក្នុងករណីដែលយើងធ្វើនៅក្នុងវីដេអូនេះដើម្បីចូលទៅ effect ហ្នឹងគឺយើង click select លើវាមកហើយយើង click យកពាក្យថា effect បើសិនបើករណីនេះគឺយើង click លើវាមកវាចូលទៅ effect ផ្ទាល់តែម្ដងតែអានេះអត់ទេនៅពេលណាយើង click ទៅលើវីដេអូវាបើកកន្លែងប៊ូតុងវីដេអូនេះអញ្ចឹងដើម្បីចូលទៅ effect យើង click ទៅលើ effect អញ្ចឹងយើងអាចធ្វើការសារ៉េវាបានយើងអាចសារ៉េ opacity វាចង់និយាយថាកម្រិតភាពច្បាស់វាយើងចង់ធ្វើការបន្ថយវាឃើញឬក៏តម្លើងវា 100% របៀបនេះអញ្ចឹងអានេះគឺយើងដាក់ទាំងមូលមួយ clip ពេញនឹងតែម្ដងអូខេឥឡូវខ្ញុំមើលទៀតខ្ញុំមើល effect ផ្សេងទៀតក្នុងការដាក់ឥឡូវខ្ញុំចូលទៅកន្លែង video effect ពលាវាមកអញ្ចឹងវាមានច្រើនវាមាន category វាប្រភេទវាដែលយើងអាចចូលទៅជ្រើសរើសឥឡូវខ្ញុំយក effect មួយនេះ effect នេះដូចកញ្ចក់បែកហ្នឹងគឺខ្ញុំទាញវាតម្លាក់ចូលលើក្នុងទៅលើវីដេអូដាក់ទៅនេះចុះអូខេយើងសារ៉េវាមកអញ្ចឹងយើងឃើញ effect នឹងវាធ្វើឲ្យវីដេអូហ្នឹងដូចជា
cái chọn mấy bài chẳng chẳng để xa tại dương đặt nơi bị lừa clip video cho những click mất cứ video effect tại mà đòn dương chọn bật việt tới thì dương click đọc một tòng này mình máu cái bị bật click bài viết cứ viết effect tại mà đòn rồi dương X-ray viết đôi chi strength này cầm đặt từ lửa cầm lặng đi chọi vì bài kháng thì dương tiền vì màu tụm thông máu rồi anh ấy opacity vì cầm đặt phím cho bà dương chọn bàn phím cho bà việc kháng tiền vì một tụm hùng mà rối rồi cái dương chọn thời cả thoi tụm hùng phím cho bà bảo vệ tới cái dương tiền mà cài mình rồi cái dương reset máu một phím đam bảo vệ mình chẳng sầm rạp riêngนี้ cái dương bàn riêng trong cả đại effect từ lửa video trong cả đại effect xoay từ lửa bóng bốn ta bóng bốn trong prap từ lửa effect mùi ná cái dương châu từ effect máu hay dương châu từ video effect dương chơi từ lửa category là dương chọn thời cả apply từ lửa video effect mỗi dương hayបន្តមកទៀតគឺយើងអាចធ្វើការសារ៉េទៅលើ effect យើងគ្រាន់តែ click លើវាហើយចូលទៅកន្លែង effect ធ្វើការសារ៉េវាហើយមួយទៀតក្នុងករណីដែលយើងធ្វើការ apply effect ទៅលើ clip video ទាំងមូលគឺយើង click select ទៅវាមកហើយយើងចូលទៅកន្លែង effect នៅខាងលើនេះអញ្ចឹងយើងអាចធ្វើការសារ៉េកែកុនដូច effect ដែលដាក់នៅខាងលើ clip video ដែរអញ្ចឹងសូមអរគុណសូមជម្រាបលា